អូហូយស្អាតមែនទែនតែម្ដងបងបងពណ៌ខ្មៅចាឡាយជាមួយបងពណ៌មាសតែមពណ៌មាសពិសេសតែម្ដងបងបងចាជាសួរបងបងអ្នកគ្នានៅនេះអ្នកលក់សុំថតបង្ហាញបងបងចាប្រភេទម៉ូតូដែលមានរូបរាងសង្ហាស្អាតគួរជាទីតាក់ទាញតែម្ដងបងបងប្រភេទម៉ូតូ Zoomer បងបងចាអូហូយស្អាតមែនទែនបងបងជាពិសេសគឺម៉ាស៊ីនល្អម៉ាស៊ីនតាន់រួមជាមួយនឹងកាតគ្រីឯកសារធានាស៊ីនជូន100%តែម្ដងបងបងចាបងបងដែលស្រឡាញ់ចាប្រភេទម៉ូតូ Zoomer បងបងអាចអញ្ជើញមកមើលផ្ទាល់នៅដល់ទីតាំងហាងបានបងបងចាម៉ូតូចាពណ៌ខ្មៅស្អាតមែនទែនបងបងរំលេចជាមួយតែមពណ៌មាសចាស័កសមឥតខ្ចោះតែម្ដងបងបងចាបងបងដែលស្រឡាញ់ចាបងបងដែលមានចំណាប់អារម្មណ៍បងបងដែលចង់ចាចង់មើលផ្ទាល់បងបងអាចអញ្ជើញមកដល់ហាងចាទិញដាច់វ៉ៃដូបងរំលោះទិញដាច់វ៉ៃដូបងរំលោះបងបងនៅហាងម៉ូតូពន្លឺសុវណ្ណបងបងចាម៉ូតូស្អាតម៉ូតូម៉ាស៊ីនតាន់ម៉ាស៊ីនខ្លាំងរួមជាមួយនឹងកាតគ្រីឯកសារស៊ីនឯកសារសុទ្ធ100%យកទៅអត់មានការភ័យព្រួយបារម្ភយកទៅអត់មានការរំខានចិត្តអ្វីឡើយបងបងចាស់យកទៅគឺជិះស្រួលបងបងសប្បាយចិត្តបងបងចាស់ម៉ូតូ Zoomer X បងបងចាស់ពណ៌ខ្មៅស្អាតមែនទែនតែម្ដងបងបងអាចយកជិះទៅធ្វើការឬក៏កូនក្មួយគាត់ជិះទៅរៀនបានបងបងចាស់ម៉ូតូហាប់មើងល្អបងបងចាស់ទូលាយចាងាយស្រួលក្នុងការជិះបងបងចាបងបងដែលមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់មកដល់ហាងម៉ូតូពលឺសវណ្ណបានបងបងដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចាខាងលិចការ៉ាសាំង PTT ឬក៏ខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងមកដល់ផ្ទះមួយល្វែងផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបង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 មកសូមជួយពិនិត្យផ្លាកបងបងដោយសារមានហាងគេជាប់គ្នាលក់ម៉ូតូដែរបងបងខាងខ្ញុំផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបងបងជាប់ជាមួយបណ្ណាគារផ្ទះមួយល្វែងចាបងបងសូមជួយពិនិត្យផ្លាកអរគុណបងបងទាំងអស់គ្នាជូនពរបងបងឲ្យមានសុខភាពល្អបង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 អាចទំនាក់ទំនងអ្នកលក់តាម chat inbox តាមលេខទូរស័ព្ទបានបងបងអរគុណបងបងអូហូយស្អាតមែនទែនតែម្ដងបងបងពណ៌ខ្មៅចាឡាយជាមួយបងពណ៌មាសតែមពណ៌មាសពិសេសតែម្ដងបងបងចាជាសួរបងបងអ្នកគ្នានៅនេះអ្នកលក់សុំថតបង្ហាញបងបងចាប្រភេទម៉ូតូដែលមានរូបរាងសង្ហាស្អាតគួរជាទីតាក់ទាញតែម្ដងបងបងប្រភេទម៉ូតូ Zoomer បងបងចាអូហូយស្អាតមែនទែនបងបងជាពិសេសគឺម៉ាស៊ីនល្អម៉ាស៊ីនតាន់រួមជាមួយនឹងកាតគ្រីឯកសារធានាស៊ីនជូន100%តែម្ដងបងបងចាបងបងដែលស្រឡាញ់ចាប្រភេទម៉ូតូ Zoomer បងបងអាចអញ្ជើញមកមើលផ្ទាល់នៅដល់ទីតាំងហាងបានបងបងចាម៉ូតូចាពណ៌ខ្មៅស្អាតមែនទែនបងបងរំលេចជាមួយតែមពណ៌មាសចាស័កសមឥតខ្ចោះតែម្ដងបងបងចាបងបងដែលស្រឡាញ់ចាបងបងដែលមានចំណាប់អារម្មណ៍បងបងដែលចង់ចាចង់មើលផ្ទាល់បងបងអាចអញ្ជើញមកដល់ហាងចាទិញដាច់វ៉ៃដូបងរំលោះទិញដាច់វ៉ៃដូបងរំលោះបងបងនៅហាងម៉ូតូពន្លឺសុវណ្ណបងបងចាម៉ូតូស្អាតម៉ូតូម៉ាស៊ីនតាន់ម៉ាស៊ីនខ្លាំងរួមជាមួយនឹងកាតគ្រីឯកសារស៊ីនឯកសារសុទ្ធ100%យកទៅអត់មានការភ័យព្រួយបារម្ភយកទៅអត់មានការរំខានចិត្តអ្វីឡើយបងបងចាយកទៅគឺជិះស្រួលបងបងសប្បាយចិត្តបងបងចាម៉ូតូ Zoomer X បងបងចាពណ៌ខ្មៅស្អាតមែនទែនតែម្ដងបងបងអាចយកជិះទៅធ្វើការឬក៏កូនក្មួយគាត់ជិះទៅរៀនបានបងបងចាម៉ូតូហាប់មើងល្អបងបងចាទូលាយចាងាយស្រួលក្នុងការជិះបងបងចាបងបងដែលមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់មកដល់ហាងម៉ូតូពលឺសវណ្ណបានបងបងដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចាខាងលិចការ៉ាសាំង PTT ឬក៏ខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងមកដល់ផ្ទះមួយល្វែងផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបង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 មកសូមជួយពិនិត្យផ្លាកបងបងដោយសារមានហាងគេជាប់គ្នាលក់ម៉ូតូដែរបងបងខាងខ្ញុំផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបងបងជាប់ជាមួយបណ្ណាគារផ្ទះមួយល្វែងចាបងបងសូមជួយពិនិត្យផ្លាកអរគុណបងបងទាំងអស់គ្នាជូនពរបងបងឲ្យមានសុខភាពល្អបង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 អាចទំនាក់ទំនងអ្នកលក់តាម chat inbox តាមលេខទូរស័ព្ទបានបងបងអរគុណបងបង។